ងគ្រោះជាតិប្រាជ្ញាប្រធានសាមគ្គីក្រុមគ្នាទាំងខ្លួនបងប្អូនការពារកម្ពុជាមករួមរកគ្នាទៀនទាសន្តិរីកម្មវិធីសំឡេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុសំបុកឃ្មុំ FM 105 MHz ក្នុងមួយថ្ងៃ2លើកលើកទី1ចាប់ពីម៉ោង1រសៀលដល់ម៉ោង2រសៀលលើកទី2ចាប់ពីម៉ោង6ដល់ម៉ោង7យប់និងផ្សាយតាមរយៈវិទ្យុមហានគរ FM 93.5 MHz ចំនួន2លើកលើកទី1ចាប់ពីម៉ោង7ដល់ម៉ោង8ព្រឹកនិងលើកទី2ចាប់ពីម៉ោង5ដល់ម៉ោង6ល្ងាចជារៀងរាល់ថ្ងៃតែយើងពូជយើងខុសខលយើងខ្មែរក្រឡាមសង់ទូជាខេមរាមកឆ្នោតឲ្យចំផ្ដល់អំណាចជូនប្រជាដើម្បីកម្ពុជារួមរស់សេងសានចានាងខ្ញុំសាយណាសូមអនុញ្ញាតគោរពនិងជម្រាបសួរដល់លោកអ្នកនាងនិងបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចាថ្ងៃនេះគឺថ្ងៃអាទិត្យ5កើតខែបុស្សឆ្នាំអសាញ់បញ្ញស័កពុទ្ធសករាជ2557ជាត្រូវនឹងថ្ងៃទី5ខែមករាឆ្នាំ2014ចលនានាងជាទីមេត្រីជាដំបូងនេះនាងខ្ញុំសូមជូននៅមេតិការនៃការផ្សាយប្រចាំថ្ងៃរបស់កម្មវិធីសំឡេងសង្គ្រោះជាតិដែលមានដូចជាព័ត៌មានប្រចាំថ្ងៃសេចក្តីជូនដំណឹងរបស់គណៈបកសង្គ្រោះជាតិជារួមជាមួយនឹងប្រសាសន៍ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានរបស់គណៈបកសង្គ្រោះជាតិជាបន្តសូមអញ្ជើញលោកអ្នកនាងនិងបងប្អូនជនរួមជាតិតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅចាបងប្អូនជនរួមជាតិជាទីមេត្រីជាបន្តសូមបងប្អូនស្ដាប់ព័ត៌មានប្រចាំថ្ងៃពីនីតិយើងដូចតទៅជាលោកអ្នកនាងនិងបងប្អូនជនរួមជាតិជាទីមេត្រីក្រោយពីកងកម្លាំងអាជ្ញាធររដ្ឋាភិបាលបានធ្វើការបង្ក្រាបយ៉ាងចាស់ដៃមកលើកម្មករដែលបានស្នើឲ្យថៅកែរោងចក្រដំឡើងប្រាក់ឈ្នួលរបស់ខ្លួននោះដោយឡែកនៅព្រឹកថ្ងៃទី4ខែមករាឆ្នាំ2014នេះកងកម្លាំងរដ្ឋាភិបាលខុសច្បាប់លោកហ៊ុនសែនបានបន្តដើរល្បាតជុំវិញបរិវេណទីលានប្រជាធិបតេយ្យគណៈបក្សសង្គ្រោះជាតិសូមអំពាវនាវដល់សហគមន៍អន្តរជាតិនិងប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសសូមចូលរួមឃ្លាំមើលស្ថានភាពនេះដោយយកចិត្តទុកដាក់សូមអរគុណគណៈបក្សសង្គ្រោះជាតិសង្គ្រោះបម្រើការពារគណៈបក្សសង្គ្រោះជាតិក្រុងនឹងដាក់ពាក្យបណ្ដឹងនៃការបាញ់សម្លាប់រង្គាលនៅសួនឧស្សាហកម្មកាណាឌីយ៉ានិងនៅកន្លែងមួយចំនួនផ្សេងទៀតទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិហៅកាត់ថា ICC សូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មានពិស្ដារពីលោកសុខោតីមេដឹកនាំគណៈបក្សសង្គ្រោះជាតិអះអាងថាគណៈបក្សសង្គ្រោះជាតិនឹងប្តឹងអ្នកដឹកនាំរដ្ឋាភិបាលទៅតុលាការព្រហ្មទណ្ឌអន្តរជាតិដើម្បីស្វែងរកយុត្តិធម៌ជូនកម្មករក្នុងការវាយប្រហារមួយពីកងកម្លាំងរដ្ឋាភិបាលនៅផ្លូវវែងស្រេងមុខសួនកាណាឌីយ៉ាបណ្ដាលឲ្យបាតកោ6នាក់បាត់បង់ជីវិតនិង20នាក់ទៀតបានរងរបួសក្នុងឱកាសធ្វើបាតកម្មស្នើសុំឲ្យថៅកែរោងចក្រដំឡើងប្រាក់ឈ្នួលរបស់ខ្លួនកាលពីថ្ងៃទី3ខែមករា2014នេះលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ចំហនៅចំពោះមុខបាតកោប្រមាណ 10000 នាក់នៅទីលានប្រជាធិបតេយ្យគណៈបក្សសង្គ្រោះជាតិនឹងប្រមូលសំណុំរឿងស្ដីពីបទឧក្រិដ្ឋប្តឹងអ្នកទទួលខុសត្រូវរដ្ឋាភិបាលមួយនេះទៅតុលាការព្រហ្មទណ្ឌអន្តរជាតិដើម្បីឲ្យក្រុមគ្រួសារអ្នករងគ្រោះទទួលបានយុត្តិធម៌លោកបន្តថាការបាញ់សម្លាប់រង្គាលពេលនេះគឺជាការបង្ហាញពីភាពកំសោយនៃរដ្ឋាភិបាលឯកបក្សលោកហ៊ុនសែនដែលប្រើមធ្យោបាយឆ្លើយតបមិនសមាមាត្រមួយដោយហិង្សាទៅលើបាតកោស្របពេលរដ្ឋាភិបាលនេះជិតដល់ចង់បញ្ចប់នៃដំណើររាបដាច់ខ្យល់របស់ខ្លួនប្រមុខរដ្ឋាភិបាលខុសច្បាប់លោកហ៊ុនសែនកាលពីថ្ងៃទី20ខែធ្នូ2013នេះក៏ធ្លាប់ព្រមានផងថាលោកនឹងប្រើបាតដៃទី3មកបំផ្លាញអ្នកដែលហ៊ានរិះគន់ការដឹកនាំរបស់លោកមុនពេលមេដឹកនាំនិយមប្រើហិង្សារូបនេះបានចាក់ចេញពីកម្ពុជាស្វែងរកកិច្ចអន្តរាគមន៍ពីប្រទេសយួនស្របពេលគណៈបក្សសង្គ្រោះជាតិបានរុញស្ថានភាពនយោបាយ
ឲ្យជាប់គាំងក្រោយពីពេលបោះឆ្នោតយ៉ាងនេះក្តីលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងថាមេដឹកនាំគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនមិនចេះស្ដាប់ខ្មែរទៀតឡើយគ្រាដែលលោកបង្ហាញពីសារជាតិនិយាយភាសាយួនដែលមជ្ឈដ្ឋានជាតិនឹកស្មានមិនដល់និងនិយមប្រហិង្សាទៅអ្នកទន់ខ្សោយតែទោះជាយ៉ាងណាលោកកឹមសុខាអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរជាវីរៈបាតកោតាំងស្មារតីនិងពង្រឹងគោលជំហរបន្តមាគ៌ាអហិង្សាដើម្បីយកឈ្នះទង្វើអាក្រក់សម្ដៅទាមទាររកយុត្តិធម៌ជូនវីរៈបាតកោបានបាត់បង់ជីវិតកន្លងមកគូបញ្ជាក់ថាតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ជាតុលាការអចិន្ត្រៃយ៍និងឯករាជ្យមួយដែលកាត់ទោសទៅលើបុគ្គលទាំងឡាយណាត្រូវបានគេចោទប្រកាន់ថាបានប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌធ្ងន់ធ្ងរដែលជាកង្វល់ទូទៅនៃសហគមន៍អន្តរជាតិដូចជាឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងឧក្រិដ្ឋកម្មសង្គ្រាមតុលាការព្រហ្មទណ្ឌនេះបង្កើតឡើងក្នុងទីក្រុងរ៉ូមនៃប្រទេសអ៊ីតាលីកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ1998ក្នុងសន្ធិសញ្ញាអន្តរជាតិមួយដែលមានប្រទេសចំនួន160បានចូលរួមនិងចូលជាធរមានផងដែរសម្រាប់ការអនុវត្តនៅថ្ងៃទី1ខែកក្កដាឆ្នាំ2002ដែលប្រទេសចំនួន60បានផ្ដល់សច្ចាប័នស្របពេលកម្ពុជាជាប្រទេសទី59បានចុះហត្ថលេខាទទួលស្គាល់តុលាការព្រហ្មទណ្ឌអន្តរជាតិនៅថ្ងៃទី11ខែមេសាឆ្នាំ2002ថ្មីនេះលោកស្រី Mary Harf អ្នកនាំពាក្យរងនៃក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មាននៅក្រសួងការបរទេសក្នុងរដ្ឋធានី Washington កាលពីថ្ងៃសុក្រនេះថាសហរដ្ឋអាមេរិកសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះការបាត់បង់ជីវិតមនុស្សនិងរងរបួសក្នុងប្រទេសកម្ពុជានៅពេលកងកម្លាំងរដ្ឋាភិបាលប្រហារហិង្សាទៅលើបាតកោនិងថ្កោលទោសយ៉ាងខ្លាំងចំពោះការប្រព្រឹត្តរបស់កងកម្លាំងរដ្ឋាភិបាលឯកបកនេះជាទូទៅឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាតែងតែបញ្ជូនរបាយការណ៍ស្ដីពីបញ្ហារំលោភសិទ្ធិមនុស្សទៅកាន់គណៈកម្មការសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងសឺណែវប្រទេសស្វីសជារៀងរាល់ខែកក្កដានៃឆ្នាំនីមួយៗហើយរដ្ឋាភិបាលលោកហ៊ុនសែនក៏បានបញ្ជូនមន្ត្រីសិទ្ធិមនុស្សរបស់ខ្លួនទៅចូលរួមផងដែរដើម្បីផ្ទៀងផ្ទាត់ពីស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាសម្លេងសង្គ្រោះជាតិព័ត៌មានរបស់គណៈបកសង្គ្រោះជាតិដើម្បីការផ្លាស់ប្ដូរក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រកាសថ្កោលទោសអំពើហិង្សាលើក្រុមកម្មករកម្មការិនីដែលបាននាំគ្នាតវ៉ាមកសួនឧស្សាហកម្មកាណាឌីយ៉ាតាមបណ្ដោយផ្លូវវែងស្រេងកាលពីថ្ងៃទី3ខែមករាកន្លងមកនេះអំពើហិង្សាដែលគេបានដឹងថាបានផ្ដើមឡើងដោយក្រុមអាជ្ញាធរជាការឆ្លើយតបទៅនឹងកម្មករដែលទាមទារប្រាក់ខែគោល$160បានបណ្ដាលឲ្យមានមនុស្សយ៉ាងតិច30នាក់រងរបួសធ្ងន់ស្រាលនិង5នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងសន្និសីទសារព័ត៌មានភ្លាមៗរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកលោកស្រី Mary Harf អ្នកនាំពាក្យរងនៃក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់ថាសហរដ្ឋអាមេរិកមានការសោកស្ដាយយ៉ាងខ្លាំងចំពោះការបាត់បង់ជីវិតមនុស្សនៅក្នុងប្រទេសកម្ពុជានៅក្នុងអំឡុងពេលមានការប៉ះទង្គិចគ្នារវាងក្រុមបាតកោនិងកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលយើងថ្កោលទោសចំពោះការប្រើប្រាស់ហិង្សាយកមកធ្វើជាមធ្យោបាយក្នុងការសម្រេចនូវគោលដៅនយោបាយឬអ្វីៗផ្សេងទៀតហើយទទូចឲ្យគ្រប់ភាគីទាំងអស់ខិតខំអត់ធ្មត់ឲ្យបានជាអតិបរមានិងបង្ហាញនូវការគោរពច្បាប់លោកស្រីបន្តទៀតថាសហរដ្ឋអាមេរិកបានទទូចសុំឲ្យសហជីពនិងរដ្ឋាភិបាលធ្វើការជាមួយគ្នាដើម្បីសម្រេចបាននូវដំណោះស្រាយប្រកបដោយសន្តិវិធីលើការមិនចុះសម្រុងគ្នាខាងផ្នែកការងារហើយយើងកំពុងតែធ្វើការយ៉ាងសកម្មជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាអ្នកនាំចេញអ្នកបញ្ជាទិញអង្គការពលកម្មអន្តរជាតិនិងសហជីពកម្មករកម្ពុជាលើបញ្ហានេះហើយគួរជម្រាបថាអំពើហិង្សាលើកម្មករដែលបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសនេះបានកើតឡើងបន្ទាប់ពីនាយករដ្ឋមន្ត្រីហ៊ុនសែនវិលត្រឡប់មកពីប្រទេសវៀតណាមវិញកាលពីចុងខែធ្នូឆ្នាំ2013លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិក៏បានអំពាវនាវឲ្យកម្មករនិងសមត្ថកិច្ចខំអត់ធ្មត់ឲ្យបានជាអតិបរមាក្នុងស្មារតីជាខ្មែរដូចគ្នាដើម្បីបញ្ជាឲ្យបានអំពើហិង្សាដែលមិនមែនជាអ្វីដែលគណៈបក្សសង្គ្រោះជាតិចង់ឃើញនោះឡើយគណៈបក្សសង្គ្រោះជាតិសង្គ្រោះបម្រើការពារគណៈបក្សសង្គ្រោះជាតិស្នើឲ្យក្រុមហ៊ុនដែលទិញផលិតផលពីស្រុកខ្មែរ
ដាក់សម្ពាធមកលើអាជ្ញាធរខ្មែរដែលប្រើអំពើហិង្សាយ៉ាងព្រៃផ្សៃមកលើកម្មករសូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មានបន្ថែមពីលោកភក្ត្រាគណៈបក្សសង្គ្រោះជាតិនឹងធ្វើលិខិតទៅអ្នកបញ្ជាទិញឲ្យជួយរកដំណោះស្រាយក្នុងការដំឡើងប្រាក់ខែជូនកម្មករនិងជំរុញឲ្យអ្នកបញ្ជាទិញដាក់បន្ទុកទៅលើរោងចក្រដើម្បីកុំឲ្យមានការបង្ក្រាបយ៉ាងព្រៃផ្សៃមកលើក្រុមកម្មករតទៅទៀតលោកប្រធានសំរងស៊ីបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី4នេះថាគណៈបក្សសង្គ្រោះជាតិនឹងស្នើឲ្យអ្នកបញ្ជាទិញទំនិញដំឡើងថ្លៃដែលខ្លួនទិញដើម្បីឲ្យកម្មករនៅកម្ពុជាទទួលបានប្រាក់ខែគោលចំនួន$160លោកបានបន្តថាអ្នកបញ្ជាទិញអាចប្រើឥទ្ធិពលរបស់ខ្លួនដើម្បីជំរុញឲ្យមានតម្លាភាពកុំឲ្យមានការលាក់កំបាំងព័ត៌មានទៅលើភាគហ៊ុនរបស់រោងចក្រនិងផលិតផលនាំចេញលោកបានបន្ថែមទៀតថាអ្នកបញ្ជាទិញទំនិញអាចប្រមានក្រុមហ៊ុនណាដែលប្រើហិង្សានិងបង្ក្រាបមកលើកម្មករដោយមិនទិញផលិតផលរបស់ក្រុមហ៊ុននោះលោកក៏ជំរុញឲ្យអ្នកបញ្ជាទិញយកចិត្តទុកដាក់លើការគោរពសិទ្ធិមនុស្សក៏ដូចជាការគោរពសិទ្ធិពលករក្នុងការសម្ដែងមតិការធ្វើបាតកម្មដើម្បីទាមទារផលប្រយោជន៍របស់ខ្លួនផងដែរគូបញ្ជាក់ថាបើទោះបីជាមានការដំឡើងប្រាក់ខែគោលជូនកម្មករ$160យ៉ាងណាក៏ដោយក៏រោងចក្រនៅក្នុងប្រទេសកម្ពុជាមិនបានបិទទ្វារដោយក្រុមអ្នកវិភាគអគតិមួយចំនួនបានលើកឡើងនោះដែរដោយហេតុថាប្រទេសកម្ពុជាជាប្រទេសមួយដែលអំណោយផលខាងវិស័យវេជ្ជនភ័ណ្ឌមានន័យថាប្រទេសដែលបញ្ជាទិញផលិតផលពីប្រទេសកម្ពុជាត្រូវបានលើកលែងពន្ធដូច្នេះហើយការដំឡើងប្រាក់ខែគោលជូនកម្មករ$160គឺជារឿងត្រឹមត្រូវដើម្បីឲ្យកម្មករទទួលបានការរស់នៅសមរម្យលោកអ្នកកំពុងស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិពីរាជធានីភ្នំពេញលោកប្រធានសំរៀងស៊ីនិងលោកអនុប្រធានកឹមសុខាបានចុះជួបសួរសុខទុក្ខវីរៈបាតកោដែលរងរបួសដោយសារការបាញ់បង្ក្រាបពីកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលតាមបណ្ដោយផ្លូវវែងស្រេងមកអគាររោងចក្រកាណាឌីយ៉ាកាលពីល្ងាចថ្ងៃទី3ខែមករាកន្លងទៅនេះនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបើតាមប្រសាសន៍របស់លោកនៅលើគេហទំព័រ Facebook លោកប្រធានសំរៀងស៊ីបានអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់នៅរាល់អំពើហិង្សាដែលនាំឲ្យមានការបង្ហូរឈាមរវាងខ្មែរនិងខ្មែរខ្ញុំសំរៀងស៊ីជាប្រធានគណៈបក្សសង្គ្រោះជាតិខ្ញុំមានការឈឺចាប់និងការសោកស្ដាយយ៉ាងខ្លាំងបន្ទាប់ពីបានទទួលដំណឹងថាថ្ងៃនេះមានការបង្ហូរឈាមរវាងខ្មែរនិងខ្មែរនៅសួនឧស្សាហកម្មកាណាឌីយ៉ានៅតាមដងផ្លូវវែងស្រេងរាជធានីភ្នំពេញគឺមានការបាក់ទង្គិចគ្នាយ៉ាងធ្ងន់ធ្ងររវាងកម្មករដែលកំពុងតែធ្វើកតកម្មនិងកងកម្លាំងប្រដាប់អាវុធបញ្ជាដោយរដ្ឋាភិបាលខ្ញុំសូមអំពាវនាវឲ្យភាគីទាំងសងខាងដកខ្លួនដកថយរៀនខ្លួនទាំងកម្មករទាំងកងកម្លាំងប្រដាប់អាវុធដើម្បីបញ្ឈប់អំពើហិង្សាទាំងនោះជាបន្ទាន់ចំពោះកូនក្មួយកម្មករខ្ញុំគាំទ្រកូនក្មួយពេញកំហឹងក្នុងការទាមទាររបស់កម្មករកម្មការិនីឲ្យបានប្រាក់ខែយ៉ាងតិច$160តែដើម្បីទាមទារសម្រេចបានដោយសេចក្តីប្រាថ្នាយើងត្រូវតែប្រើវិធីអហិង្សាគឺអ្វីៗដោយសន្តិវិធីហើយចំពោះកងកម្លាំងប្រដាប់អាវុធបងប្អូនអ្នកការពារជាតិក៏ជាខ្មែរដែរហើយមិនត្រូវប្រើអាវុធមកលើប្រជាពលរដ្ឋខ្មែរដូចគ្នាទេសូមបងប្អូនកងកម្លាំងប្រដាប់អាវុធក៏ដកខ្លួនថយហើយបញ្ឈប់ជាបន្ទាន់ការវាយប្រហារមកលើប្រជាពលរដ្ឋខ្មែរដូចគ្នាខ្ញុំសូមអរគុណបងប្អូនទុកជាមុនហើយជឿជាក់ថាបងប្អូនទាំងសងខាងគឺអាចនិយាយគ្នាបានគោរពគ្នាទៅវិញទៅមកហើយបញ្ឈប់ជាបន្ទាន់នៅការបាក់ទង្គិចគ្នាធ្វើឲ្យមានការបង្ហូរឈាមរវាងខ្មែរនិងខ្មែរដោយថ្ងៃនេះគឺជាថ្ងៃទី3ខែមករានេះសូមអរគុណគណៈបក្សសង្គ្រោះជាតិសង្គ្រោះបម្រើការពារនៅវេលាម៉ោង 11:30 នាទីព្រឹកថ្ងៃទី4ខែមករាឆ្នាំ2014នេះក្រុមបាតដៃទី3ដែលមានពាក់សញ្ញាពណ៌ក្រហមសម្គាល់
និងមានការគាំទ្រការពារពីអាជ្ញាធរបានចូលអុកឡុកនិងប្រើហិង្សាដណ្ដើមយកទីលានប្រជាធិបតេយ្យហើយនឹងប្រើអំពើហិង្សាលើប្រជាពលរដ្ឋដែលកំពុងជួបជុំនៅទីនោះគណៈបក្សសង្គ្រោះជាតិដោយឈលលើគោលការណ៍អហិង្សាបានបញ្ជាឲ្យក្រុមបាតកោនៅលើទីលានប្រជាធិបតេយ្យដកខ្លួនចេញមិនឲ្យប្រឈមមុខជាមួយក្រុមអាជ្ញាធរទោះបីមានការវាយដំឬមានការប្រើពាក្យសម្ដីជេរប្រមាថដល់បាតកោក៏ដោយដោយមូលហេតុនេះគណៈបក្សសង្គ្រោះជាតិសូមប្រកាសផ្អាកធ្វើគម្រោងមហាបាតកម្មអហិង្សាជាបណ្ដោះអាសន្នការរៀបចំមហាបាតកម្មឡើងវិញគណៈបក្សនឹងជូនដំណឹងនៅពេលក្រោយយ៉ាងណាក៏ដោយសូមបងប្អូនប្រជាពលរដ្ឋមេត្តារក្សាភាពស្ងៀមស្ងាត់ជៀសវាងដាច់ខាតការប្រើអំពើហិង្សាគ្រប់រូបភាពគណៈបក្សសង្គ្រោះជាតិប្រកាសថ្កោលទោសចំពោះទង្វើរបស់អាជ្ញាធរនិងក្រុមបាតដៃទី3ដែលកំពុងការពារពីខាងក្រោយដោយអាជ្ញាធរទង្វើនេះជាការរំលោភទៅនឹងសិទ្ធិសេរីភាពធ្ងន់ធ្ងររបស់ប្រជាពលរដ្ឋដែលមានធានាក្នុងច្បាប់គណៈបក្សសង្គ្រោះជាតិក៏បានអំពាវនាវដល់ក្រុមសមត្ថកិច្ចមិនត្រូវប្រើប្រាស់អំពើហិង្សាលើប្រជាពលរដ្ឋស្លូតត្រង់នៅពេលដែលពួកគាត់កំពុងតែរក្សានូវធម៌អហិង្សានោះឡើយព័ត៌មានប្រចាំថ្ងៃដែលលោកអ្នកនាងបានតាមដានស្ដាប់អមញ្ញមិញនេះចប់តែប៉ុណ្ណេះលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងនិងបងប្អូនជនរួមជាតិតាមដានស្ដាប់នៅបទសម្ភាសន៍រវាងលោកវីរៈជននាយកព័ត៌មាននៃសម្លេងសង្គ្រោះជាតិនិងលោកមីកសវណ្ណរាប្រធាននាយកដ្ឋានព័ត៌មាននៃគណៈបក្សសង្គ្រោះជាតិដែលកំពុងតាមដានស្ថានភាពនយោបាយដែលកើតឡើងយ៉ាងក្តៅគគុកនៅទីលានប្រជាធិបតេយ្យខណៈដែលប្រជាពលរដ្ឋខ្មែរជាវីរៈបាតកោបានកំពុងទាមទារឲ្យរដ្ឋាភិបាលឯកបក្សលោកហ៊ុនសែនស្នើសុំឲ្យមានការបោះឆ្នោតឡើងវិញដូចតទៅអាឡូបាទជំរាបសួរលោកមីសវណ្ណរាបាទជំរាបសួរលោកវីរៈជនបាទអរគុណណាស់លោកមីសវណ្ណរាខ្ញុំទើបតែទទួលបានព័ត៌មានអំបញ្ញមិញថានៅពេលនេះកម្លាំងសមត្ថកិច្ចកំពុងតែធ្វើការឡោមព័ទ្ធនៅទីលានប្រជាធិបតេយ្យហើយស្ថានភាពយ៉ាងម៉េចទៅហើយសម្រាប់ពេលនេះលោកមីសវណ្ណរាគេបានបង្ក្រាបមុននឹងប្រហែលជា20នាទីគឺផ្ដើមដោយក្រុមសន្តិសុខរបស់សាលាខណ្ឌក៏ដូចជាសាលាក្រុងហើយប្រជុំវិញទៅដោយប៉ូលីសផងនគរបាលហើយនឹងមានកងទ័ពឆាត់យោមកជាបណ្ដាទៀតហើយមកដល់ពេលនេះគឺថាមន្ត្រីជាន់ខ្ពស់អ្នកតំណាងរាស្ត្ររបស់យើងបានចាក់ចែងពីទីលានប្រជាធិបតេយ្យនឹងហើយសកម្មភាពដែលខ្ញុំឃើញហ្នឹងគឺថាពួកគាត់នឹងបានប្រើដំបងមកវាយលោកវាយចម្លោះទាំងអស់ឲ្យដេញចេញពីហ្នឹងមិនថាអ្នកកសាយមិនថាជនជាតិខ្មែរជនជាតិបរទេសសូម្បីខ្ញុំហ្នឹងពួកគាត់រត់មកដែរប៉ុន្តែដោយសារខ្ញុំលើកប៉ាសពតអាមេរិកគាត់ក៏ថយទៅវិញថាហាមប្រាប់ខ្ញុំជាជនជាតិខ្មែរអាមេរិកគេអាចអត់មានសិទ្ធិមកវាយខ្ញុំជាប្រជាប្រដ្ឋអាមេរិកទេពួកគាត់ក៏បានរត់ទៅវាយលោកទៅវាយស្អីគ្រប់ទិសទីហើយមកដល់ពេលនេះគឺថាវាបានរុះរោងរុះអីខ្ទេចខ្ទីអស់ហើយហើយយើងក៏កំពុងតែចាប់ទៅស្ថានទូតអាមេរិកក៏ដូចជាអង្គការសហជីវជាតិដើម្បីឲ្យពួកគេបានដឹងអំពីទង្វើនិងគប្បីអហិង្សាមកលើបាតកោដែលគ្នាអត់មានកំហុសអីទាមទាររោគយុត្តិធម៌ឬសំណាក់ឆ្នោតហើយវាពួកគាត់ហ្នឹងក៏មានគម្រោងដើម្បីតាមចាប់ក្រុមអ្នកតំណាងរាស្ត្រនិងថ្នាក់ដឹកនាំប៉ុន្តែយើងបានប្រាប់ទៅដល់ថ្នាក់ដឹកនាំជាន់ខ្ពស់មេទាំងពីរហ្នឹងឲ្យទៅរកកន្លែងសុវត្ថិភាពហើយនៅស្ថានទូតអាមេរិកបាទហើយខ្ញុំក៏កំពុងចូលទៅក្នុងស្ថានទូតអាមេរិកផងដែរហើយខ្ញុំក៏សូមតាមផ្ញើដល់ប្រជាពលរដ្ឋថាសូមកុំឲ្យតក់ស្លុតព្រោះយើងអត់មានធ្វើអីខុសទេនេះជារដ្ឋាភិបាលយោធាដែលបានមកបង្ក្រាបនៅក្នុងរង្វង់នៃលទ្ធិជាស្័យដែលប្រើអំពើហិង្សាក្នុងនាមជាអ្នកច្បាប់ជាអាជ្ញាធរជាសមត្ថកិច្ចហើយរដ្ឋាភិបាលលោកហ៊ុនសែននេះគឺថាជារដ្ឋាភិបាលទីហៅថារដ្ឋាភិបាលយងខ្លួនដែលបានធ្វើបាបប្រជាពលរដ្ឋឯងតែដឹកនាំឲ្យអ្នកណាទៅប្រទេសមួយដាច់ការអញ្ចឹងសូមអំពាវនាវឲ្យពលរដ្ឋខ្មែរកុំតក់ស្លុតហើយងើបឡើងទាំងអស់គ្នាយើងនឹងរលាយអស់ហើយជាបញ្ហាមួយឥឡូវយើងងើបទាំងអស់គ្នាតាមបែបអហិង្សាដើម្បីតស៊ូជាមួយពួកផ្ដាច់ការអំពើផ្ដាច់ការគឺមិនដែលឈ្នះទេប៉ុន្តែគ្រាន់តែយើងចាប់យើងនឹកឃើញការនៅប្រទេសកូរ៉េឆ្នាំ1986គឺថាប្រជាពលរដ្ឋនៅដេកពេញកណ្ដាលខ្នល់ទីក្រុងទីឧទាហរណ៍ទីបំផុតគេធ្វើឲ្យជាប់ផ្ដាច់ការនឹងរលត់រលាយបានអញ្ចឹងបងប្អូនកុំតក់ស្លុតដំណាក់កាលនេះសូមនាំគ្នាទៅទីលានប្រជាធិបតេយ្យដើម្បីប្រជុំអហិង្សាតវ៉ាជាមួយសហការអាជ្ញាធរនិងរដ្ឋាភិបាលឯកបក្សរបស់លោកហ៊ុនសែនដែលខុសច្បាប់ដែលផ្ដាច់ការបាទលោកមានស្មានរាកត្តាអីដែលបានសមត្ថកិច្ចបានដាក់កម្លាំងទៅវាយបង្ក្រាបមហាបាតកោរបស់យើងនៅទីលានប្រជាធិបតេយ្យពីព្រោះយើងធ្វើនេះគឺអហិង្សាហើយធ្វើនឹងគឺទាមទារតាមអ្វីដែលជាឆន្ទៈរបស់ប្រជាពលរដ្ឋសោះហ្នឹងយើងនិយាយទៅច្បាប់វាត្រឹមត្រូវយើងសុំប៉ុន្តែគឺថាក្រៅធ្វើច្បាប់រដ្ឋាភិបាលផ្ដាច់ការគេអត់មានសិទ្ធិសម្រាប់អីទេគេគិតថាធ្វើមិនដើម្បីឲ្យគេឈ្នះហើយហេតុអីដែលគេបាត់ទេដោយសារតែគេបារម្ភពីការធ្វើបាតកម្មឆ្អែតមនុស្សមករត់លៀងអ្នកហើយនឹងបន្តធ្វើទៅវាអាចប៉ះពាល់ពីផលប្រយោជន៍គេដែលគេបានចំណេញអំណាចដោយធ្វើ
ថ្ងៃ7មករាជាដើមហ្នឹងណា ឥឡូវហ្នឹងតើបាតកោរបស់យើងហ្នឹងគាត់ចេញពីទីលានប្រជាធិបតេយ្យហើយឬនៅឬក៏គាត់នៅទីនឹងដដែលហើយតើយើងនឹងប្រមូលកម្លាំងនៅទីលានបន្តទៀតឬក៏យ៉ាងម៉េច គេឲ្យចេញទេគេបាយជំនះឲ្យចេញហើយបាយដាក់មកគេបាយជំនះឲ្យចេញអត់មានអ្នកណានៅក្នុងទីលានប្រជាធិបតេយ្យនឹងបានទេរួមព័ន្ធទៅដល់ប៉ូលីសនិងកងសន្តិសុខហើយនឹងសេរីមកអត់មានអ្នកណានៅបានទេគឺចេញមកផុតមកដល់ខ្ញុំនេះគេបាត់ផ្លាស់បាត់ខ្ញុំទេតា អញ្ចឹងមានន័យថាគេបំបិតមហាបាតកម្មរបស់យើងអត់ឲ្យមានជាបន្តទៀតទេ ជាការត្រឹមត្រូវព្រោះឥឡូវមកកម្លាំងគេមករាប់រយនេះអាចចូលដល់ស្ទង់ហើយលើដំណឹងថានឹងមានយករត់កោះរត់អីណាទៀតបាទឥឡូវប៉ុណ្ណឹងទៅលោកខ្ញុំមកកំពុងមកស្ថានទូតអាមេរិកពុរិស័កខ្ញុំជាអាមេរិកខ្ញុំមកទីនេះសិនដើម្បីរកដំណោះស្រាយយ៉ាងម៉េចទៀតបាទ អរគុណច្រើនលោកមានសវណ្ណរាអញ្ចឹងព័ត៌មានថ្មីយើងខ្ញុំនឹងធ្វើការតាក់ទងលោកនៅក្នុងការផ្សាយជាបន្តទៀតលោកណា បាទអរគុណជំរាបលាបាទ នៅវេលាម៉ោង 11:30 នាទីព្រឹកថ្ងៃទី 4 ខែមករាឆ្នាំ 2014 នេះក្រុមបាតដៃទី 3 ដែលមានពាក់សញ្ញាពណ៌ក្រហមសម្គាល់និងមានការគាំទ្រការពារពីអាជ្ញាធរបានចូលអុកលុកនិងប្រើហិង្សាដណ្ដើមយកទីលានប្រជាធិបតេយ្យហើយនឹងប្រើអំពើហិង្សាលើប្រជាពលរដ្ឋដែលកំពុងជួបជុំនៅទីនោះ គណៈបក្សសង្គ្រោះជាតិដោយឈលលើគោលការណ៍អហិង្សាបានបញ្ជាឲ្យក្រុមបាតកោនៅលើទីលានប្រជាធិបតេយ្យដកខ្លួនចេញមិនឲ្យប្រឈមមុខជាមួយក្រុមអាជ្ញាធរទោះបីមានការវាយដំឬមានការប្រើពាក្យសម្ដីជេរប្រមាថដល់បាតកោក៏ដោយ ដោយមូលហេតុនេះគណៈបក្សសង្គ្រោះជាតិសូមប្រកាសផ្អាកធ្វើគម្រោងមហាបាតកម្មអហិង្សាជាបណ្ដោះអាសន្នការរៀបចំមហាបាតកម្មឡើងវិញគណៈបក្សនឹងជូនដំណឹងនៅពេលក្រោយយ៉ាងណាក៏ដោយសូមបងប្អូនប្រជាពលរដ្ឋមេត្តារក្សាភាពស្ងៀមស្ងាត់ជៀសវាងដាច់ខាតការប្រើអំពើហិង្សាគ្រប់រូបភាពគណៈបក្សសង្គ្រោះជាតិប្រកាសស្កល់ទោសចំពោះទង្វើរបស់អាជ្ញាធរនិងក្រុមបាតដៃទី 3 ដែលកំពុងការពារពីខាងក្រោយដោយអាជ្ញាធរ ទង្វើនេះជាការរំលោភទៅនឹងសិទ្ធិសេរីភាពធ្ងន់ធ្ងររបស់ប្រជាពលរដ្ឋដែលមានធានាក្នុងច្បាប់គណៈបក្សសង្គ្រោះជាតិក៏បានអំពាវនាវដល់ក្រុមសមត្ថកិច្ចមិនត្រូវប្រើប្រាស់អំពើហិង្សាលើប្រជាពលរដ្ឋស្លូតត្រង់នៅពេលដែលពួកគាត់កំពុងតែរក្សានៅធម៌អហិង្សានោះឡើយចរចាជាមួយគណៈបក្សប្រជាជនកម្ពុជាគណៈបក្សសង្គ្រោះជាតិកោតទោសសមត្ថកិច្ចក្រោមការដឹកនាំរបស់គណៈបក្សប្រជាជនកម្ពុជាដែលបានប្រើអំពើហិង្សាបង្ក្រាបមកលើក្រុមបាតកោអហិង្សាដែលធ្វើការទាមទារដំឡើងប្រាក់ខែព្រមទាំងមានការចាប់ព្រះកាយព្រះសង្ឃចាប់ខ្លួនតំណាងសហជីពនិងកម្មករកម្មការិនីមួយចំនួនទៀតគណៈបក្សសង្គ្រោះជាតិសូមប្រកាសថាក្រុមការងារតំណាងគណៈបក្សសង្គ្រោះជាតិសម្រាប់ផ្អាកគម្រោងចរចាជាមួយក្រុមការងារតំណាងគណៈបក្សប្រជាជនកម្ពុជាដែលក្រុងធ្វើនៅថ្ងៃទី 3 ខែមករាឆ្នាំ 2014 ដើម្បីរកដំណោះស្រាយចំពោះវិបត្តិនយោបាយបច្ចុប្បន្ននៅប្រទេសកម្ពុជានៅថ្ងៃទី 2 ខែមករាឆ្នាំ 2014 នេះដោយមកពីការប្រើអំពើហិង្សាមកលើកម្មករកម្មការិនីនិងការចាប់ព្រះកាយព្រះសង្ឃចាប់ខ្លួនតំណាងសហជីពនិងកម្មករកម្មការិនីមួយចំនួនដូចខាងលើការបង្ក្រាបដោយប្រើអំពើហិង្សារបស់សមត្ថកិច្ចក្រោមការដឹកនាំរបស់គណៈបក្សប្រជាជនកម្ពុជាមកលើការធ្វើបាតកម្មដោយអហិង្សារបស់កម្មករកម្មការិនីខ្មែរគឺជាការរំលោភលើកិច្ចព្រមព្រៀងរវាងគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាជនកម្ពុជាចុះថ្ងៃទី 16 ខែកញ្ញាឆ្នាំ 2013 ត្រង់ចំណុចទី 1 ដែលគណៈបក្សទាំងពីរបានឯកភាពគ្នាគោរពនិងអនុវត្តដោយហ្មត់ចត់គណៈបក្សសង្គ្រោះជាតិសូមអំពាវនាវឲ្យសមត្ថកិច្ចក្រោមការដឹកនាំរបស់គណៈបក្សប្រជាជនកម្ពុជាដោះលែងព្រះសង្ឃនិងកម្មករកម្មការិនីដែលត្រូវបានចាប់ខ្លួនហើយបញ្ឈប់រាល់ការប្រើប្រាស់ប្រព័ន្ធតុលាការគៀបសង្កត់មកលើព្រះសង្ឃនិងកម្មករកម្មការិនីស្លូតត្រង់គណៈបក្សសង្គ្រោះជាតិនឹងពិនិត្យលទ្ធភាពឡើងវិញលើគម្រោងចរចារកដំណោះស្រាយចំពោះវិបត្តិនយោបាយបច្ចុប្បន្ននៅពេលណាសមត្ថកិច្ចក្រោមការដឹកនាំរបស់គណៈបក្សប្រជាជនកម្ពុជាបញ្ឈប់ការប្រើអំពើហិង្សាមកលើការតវ៉ារបស់ព្រះសង្ឃកម្មករកម្មការិនីខ្មែរក៏ដូចជាប្រជាពលរដ្ឋទូទៅតទៅទៀតរាជធានីភ្នំពេញថ្ងៃទី 2 ខែមករាឆ្នាំ 2014 គណៈបក្សសង្គ្រោះជាតិសេចក្តីជូនដំណឹងគណៈបក្សសង្គ្រោះជាតិក្រុងរៀបចំការជួបជុំនិងហែកក្បួនដ៏ធំនៅថ្ងៃអាទិត្យទី 5 ខែមករានេះនៅម៉ោង 2:30 នាទីរសៀលការជួបជុំនិងការហែកក្បួននឹងត្រូវរៀបចំក្នុងទ្រង់ទ្រាយកាន់តែធំជាងការជួបជុំនិងហែកក្បួនរាល់ដងអាស្រ័យហេតុនេះសូមគោរពអញ្ជើញបងប្អូនជនរួមជាតិដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌
ចូលរួមក្នុងការជួបជុំនេះឲ្យបានច្រើនកកកសូមអរគុណចាលោកអ្នកនាងនិងបងប្អូនជនរួមជាតិជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងនិងបងប្អូនជនរួមជាតិតាមដានស្ដាប់នៅប្រសាសន៍ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានរបស់គណៈបកសង្គ្រោះជាតិស្ដីអំពីការប្រើអំពើហិង្សាពីសំណាក់កងកម្លាំងប្រដាប់អាវុធមកលើកម្មករកម្មការិនីនិងប្រជាពលរដ្ឋស្លូតត្រង់ដូចតទៅសូមជម្រាបសួរសូមស្វាគមន៍ដល់តំណាងសារព័ត៌មានជាតិនិងអន្តរជាតិសូមអរគុណបានអញ្ជើញមកចូលរួមក្នុងសន្និសីទពិសេសរៀបចំដោយគណៈបកសង្គ្រោះជាតិថ្ងៃនេះយើងចង់និយាយអំពីស្ថានភាពចុងក្រោយតាក់ទងទៅនឹងបាតកម្មកោតកម្មរបស់កម្មករហើយការបង្ក្រាបយ៉ាងសាហាវមកលើកម្មករពីសំណាក់កងកម្លាំងប្រដាប់អាវុធគណៈបកសង្គ្រោះជាតិគឺថ្កោលទោសយ៉ាងទម្ងន់ទៅលើការប្រើអំពើហិង្សាអត់សំចៃមកលើក្រុមបាតកោក្រុមកម្មករយើងយល់ឃើញថាការប្រើអំពើហិង្សាពីសំណាក់កងកម្លាំងប្រដាប់អាវុធគឺវាហួសហេតុវាមិនស្របទៅនឹងតម្រូវការពេលមានការប្រឈមមុខបែបហ្នឹងគេមិនដែលប្រើមធ្យោបាយដ៏ជ្រុលហួសហេតុគឺបាញ់រះទៅលើក្រុមបាតកោនៅប្រទេសគេដទៃទៀតអាជ្ញាធរសមត្ថកិច្ចមិនដែលធ្វើអញ្ចឹងទេបើមានបាតកម្មមានការភាពតឹងតែងចាប់ដើមគេគ្រាន់តែបាញ់គ្រាប់បែកផ្សែងគេប្រើកំភ្លើងពិសេសគ្រាន់តែបាញ់គ្រាប់កៅស៊ូគេមិនដែលបាញ់គ្រាប់មែនទេបាញ់ត្រង់បាញ់រះសម្ដៅទៅរកមនុស្សបាញ់ដើម្បីសម្លាប់មនុស្សគឺវាហួសហេតុហើយគេបាញ់ឡើងលើគេបាញ់អីសិនមិនបាញ់ត្រង់ចំនួនសាកសពយ៉ាងតិច5នាក់អ្នករបួសរាប់10នាក់បង្ហាញថានេះជាការបង្ក្រាបដោយចេតនាគឺចេតនាសម្លាប់មនុស្សអញ្ចឹងយើងថ្កោលទោសរកពាក្យអ្វីមកថ្កោលទោសឲ្យឆ្លុះបញ្ចាំងការជឿចាប់របស់យើងហើយការព្រួយបារម្ភឃើញអាជ្ញាធររដ្ឋាភិបាលសពថ្ងៃប្រើមធ្យោបាយបែបហ្នឹងយើងមានការព្រួយបារម្ភចំពោះអនាគតប្រហែលថ្ងៃប្រហែលសប្តាហ៍ទៅមុខទៀតនេះអញ្ចឹងតាក់ទងទៅនឹងគម្រោងគណៈបកសង្គ្រោះជាតិធ្វើបាតកម្មនៅថ្ងៃអាទិត្យទី5មករានេះយើងនៅតែធ្វើប៉ុន្តែយើងផ្លាស់ប្ដូររូបភាពបំណងបាតកម្មរបស់យើងទាំងពាក្យស្លោកទាំងការរៀបចំទាំងសមាជិកភាពអ្នកចូលរួមទាំងរបៀបដែលយើងធ្វើគឺយើងធ្វើដើម្បីឆ្លុះបញ្ចាំងការឈឺចាប់ការព្រួយបារម្ភរបស់យើងដូចខ្ញុំបានលើកឡើងអំបញ្ញមិញបាតកម្មរបស់យើងគឺដើម្បីថ្កោលទោសហើយទាមទារឲ្យបញ្ឈប់ជាបន្ទាន់រាល់អំពើហិង្សាគឺបាតកម្មរបស់យើងគឺស្ថិតនៅក្រោមសញ្ញាពាក្យស្លោកអហិង្សាគឺបាតកម្មទាមទារឲ្យទាំងអស់គ្នាប្រកាន់ធម៌អហិង្សាឲ្យបញ្ឈប់ភ្លាមគ្រប់ទីកន្លែងទាំងអស់ពីព្រោះដឹងថាមានភាពតឹងតែងណានៅតំបន់ខ្លះមិនទាន់ចប់សពគ្រប់ទេហើយជៀសវាងកុំឲ្យមានការកើតហេតុបែបនឹងទៀតអញ្ចឹងគឺថាអហិង្សាយើងតម្រូវឲ្យទាំងអស់គ្នាប្រកាន់ខ្ជាប់ក្នុងចិត្តរបស់យើងពាក្យសម្ដីទង្វើធម៌អហិង្សាទី2យើងទាមទារឲ្យមានការស្រាវជ្រាវរកការពិតអ្នកដែលទទួលខុសត្រូវដូចខ្ញុំនិយាយបាញ់មិញទទួលខុសត្រូវធ្ងន់ណាបាញ់ប្រជាពលរដ្ឋបាញ់ចេតនាចង់សម្លាប់ហើយសម្លាប់មែនគឺទទួលខុសត្រូវធ្ងន់ណាដូច្នេះយើងចង់ឲ្យមានការស៊ើបអង្កេតរកការពិតផ្ដល់យុត្តិធម៌ជូនជនរងគ្រោះយកអ្នកដែលដៃដល់ហើយអ្នកដែលបញ្ជាអ្នកដៃដល់សម្លាប់មនុស្សបែបនេះយកទៅកាត់ទោសតាមច្បាប់ដើម្បីបញ្ចប់ទម្លាប់ហើយវប្បធម៌នីតិរដ្ឋភាពបើមិនរកការពិតមិនយកអ្នកសម្លាប់គេទៅកាត់ទោសដោយឈូកបណ្ឌិតគឺនឹងមានឈូកបណ្ឌិតរាប់រយរាប់ពាន់អ្នកទៀតដើរបាញ់គេរួចខ្លួនជានិច្ចគេថាយើងនីតិរដ្ឋគេថាយើងប្រជាធិបតេយ្យណារឿងអីយើងបដ ாய் ឲ្យមានទង្វើបែបហ្នឹងហើយ
ទម្លាប់ហើយវប្បធម៌នីតិរដ្ឋភាពនឹងគឺបំណងរបស់យើងតាក់ទងទៅនឹងបាតកម្មម្ដងទៀតមិនមែនមានរូបភាពដូចមុនទេមិនមែនដូចថ្ងៃអាទិត្យមុនទេហើយយ៉ាងហោចណាស់គឺយើងធ្វើជានិមិត្តរូបដែរមិនធំដុំមិនហាយក្បួនរាប់សែននាក់ដោយថ្ងៃអាទិត្យមុនក៏ជានិមិត្តរូបដើម្បីប្រមូលផ្ដុំអ្នកដែលមានការឈឺចាប់មានក្តីបារម្ភដូចយើងមកដោយស្ងាត់ស្ងៀមណាដោយសង្វេគហើយនឹកដល់ដួងវិញ្ញាណក្ខន្ធអ្នកដែលបានបូជាជីវិតនឹងបាតកម្មដែលយើងធ្វើនៅថ្ងៃអាទិត្យនេះបញ្ហាមួយទៀតដែលយើងចង់លើកឡើងគឺយើងចង់រកដំណោះស្រាយដោយសន្តិវិធីច្បាស់ហើយប៉ុន្តែដំណោះស្រាយដែលធ្វើឲ្យទាំងអស់គ្នាអាចទទួលយកបានទាំងភាគីកម្មករទាំងភាគីក្រុមហ៊ុនកាត់ដេរទាំងភាគីរដ្ឋាភិបាលយើងនឹងទំនាក់ទំនងថ្ងៃនេះយើងរៀបចំឯកសាររៀបចំលិខិតទៅក្រុមហ៊ុនអ្នកទិញអីវ៉ាន់ទិញសម្លៀកបំពាក់ពីប្រទេសកម្ពុជាអ្នកដែលឲ្យគេថាបញ្ជាទិញយើងដឹងយើងបានសិក្សាពីស្ថានភាពសេដ្ឋកិច្ចហិរញ្ញវត្ថុក្រុមហ៊ុនធំដូចជា H&M ដូចជា Gap ដូចជា Zara ដូចជា Levi's ដូចជា Nike សិទ្ធិក្រុមហ៊ុនអាមេរិកក្រុមហ៊ុនអឺរ៉ុបធំយើងនឹងស្នើឲ្យក្រុមហ៊ុនទាំងនោះដែលមានឥទ្ធិពលឥឡូវនេះស្រុកខ្មែរយើងមិនដឹងជាអ្នកណាអាចធ្វើអ្វីឲ្យបានល្អត្រឹមត្រូវប្រកបដោយសិលធម៌សច្ចធម៌យុត្តិធម៌ដូចអត់ទេឥឡូវនេះឃើញអំពើហិង្សាកំពុងតែរីករាលដាលបែបហ្នឹងគឺយើងសង្ឃឹមហើយយើងជឿជាក់ថាមានតែក្រុមហ៊ុនអ្នកទិញសម្លៀកបំពាក់ពីស្រុកខ្មែរដែលអាចប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនដើម្បីនាំមកនៅសមធម៌នោះគឺជួយឲ្យកម្មករទទួលបានប្រាក់ខែសមរម្យស្របទៅនឹងការបញ្ចេញញើសការខំធ្វើការដើម្បីចិញ្ចឹមជីវិតឥឡូវមិនអាចរស់បានទេប្រាក់ខែ80 100អត់រស់បានទេធ្វើមិនជំរុញឲ្យបានទៅដល់160ឬមួយក៏ក្បែរ160ក្នុងរយៈពេលយ៉ាងឆាប់បំផុតមានតែយើងនឹងស្នើឲ្យអ្នកទិញនឹងប្រើឥទ្ធិពលរបស់ខ្លួនប្រើឥទ្ធិពលនោះគឺប្រើឥទ្ធិពលច្រើនបែបយ៉ាងទី1ឲ្យដំឡើងថ្លៃដែលខ្លួនទិញតម្លៃដែលខ្លួនទិញដែលខ្លួនផ្ដល់ឲ្យផលិតករនៅប្រទេសកម្ពុជាយើងដឹងថាគេអាចដំឡើងបានពីព្រោះថាសម្លៀកបំពាក់មួយថាអាវមួយខោមួយដូចគ្នាមានគុណភាពមានរូបភាពមានគុណភាពដូចគ្នាគ្រាន់តែមួយផលិតនៅប្រទេសចិនមួយផលិតនៅប្រទេសកម្ពុជាសម្លៀកបំពាក់នោះនៅអឺរ៉ុបឬនៅអាមេរិកគឺលក់ក្នុងតម្លៃដូចគ្នាមកពីចិនក៏$50ឧបមាមកពីកម្ពុជាក៏$50ថ្លៃនោះពីព្រោះថានៅស្រុកចិនប្រាក់ខែច្រើនជាងអញ្ចឹងគេទិញពីស្រុកចិនគេទិញថាតម្លៃ$5ចុះណា$5តែយកទៅលក់នៅអាមេរិក$50ទៅដល់ទីផ្សារសហរដ្ឋអាមេរិក$50ទិញពីស្រុកខ្មែរប្រហែល$2ប៉ុន្តែទៅលក់នៅអាមេរិកទំនិញដូចគ្នា$50ដូចគ្នាអញ្ចឹងក្រុមហ៊ុនដែលទិញដែលនាំចេញពីស្រុកចិនឬនាំចេញពីស្រុកខ្មែរទៅលក់នៅសហរដ្ឋអាមេរិកគឺទំនិញចេញពីស្រុកខ្មែរគឺចំណេញច្រើនជាងពីព្រោះថ្លៃដើមតែ$2ទៅដល់អាមេរិកលក់$50ទំនិញពីស្រុកចិនថ្លៃដើម$5ប៉ុន្តែដល់អាមេរិកលក់$50ដែរអញ្ចឹងយើងស្នើឲ្យក្រុមហ៊ុនអ្នកទិញពីស្រុកខ្មែរហ្នឹងឲ្យដំឡើងនេះជាតួលេខជាឧទាហរណ៍មិនមែនជាតួលេខជាក់ស្ដែងទេឲ្យឡើងពី$2ទៅ$3ទៅណា$3វានៅតែថោកជាងប្រទេសចិនព្រោះទិញពីស្រុកចិន$5ប៉ុន្តែបើឡើងសម្លៀកបំពាក់មួយឡើងពី$2ទៅ$3អា$1ដែលក្រុមហ៊ុនដែលទិញពីស្រុកខ្មែរហ្នឹង$1ហ្នឹងច្បាស់ជាជួយមិនជួយតិចទេជួយច្រើនក្នុងការផ្ដល់ប្រាក់ខែឲ្យកម្មការិនីខ្មែរឲ្យបាន$160ហើយអត់មានអ្នកណាខាតបង់អីទេគ្រាន់តែក្រុមហ៊ុនអ្នកទិញហ្នឹងគឺបញ្ចុះប្រាក់ចំណេញរបស់ខ្លួនកាត់បន្ថយប្រាក់ចំណេញប៉ុន្តែនៅតែចំណេញអញ្ចឹងប៉ុន្តែសូមឲ្យចំណេញមកដល់កម្មករផងចំណេញជាជីវភាពរស់នៅតាមរយៈការដំឡើងប្រាក់ខែហើយយើងជឿថាក្រុមហ៊ុនអ្នកទិញអីវ៉ាន់នេះ buyers នេះគឺអាចប្រើឥទ្ធិពលរបស់ខ្លួនក្នុងរឿងមួយទៀតមិញខ្ញុំនិយាយថាសមធម៌គឺចែកចាយប្រាក់ចំណេញឲ្យទាំងអស់គ្នាបានរស់យ៉ាងសមរម្យដោយសមធម៌ទី2ក្រុមហ៊ុន buyers នេះគឺអាចជំរុញឲ្យមានតម្លាភាពពីព្រោះនៅប្រទេសកម្ពុជាមានការលាក់បាំងច្រើនណាស់ក្រុមហ៊ុនកាត់ដេរនៅស្រុកខ្មែរ
មិនលាតត្រដាងព័ត៌មានជាសាធារណៈព័ត៌មានដែលនៅប្រទេសគេដទៃទៀតគេអត់មានលាក់បាំងដូចជាព័ត៌មានតាក់ទងទៅនឹងអ្នកដែលមានភាគហ៊ុនអ្នកដែលទៅមានភាគហ៊ុនដែលអង់គ្លេសថា ownership ណាគឺអ្នកណាមានភាគហ៊ុនប្រមាណភាគរយប្រមាណអ្នកចូលគ្នាបង្កើតក្រុមហ៊ុនហ្នឹងគឺគេត្រូវលាតត្រដាងប៉ុន្តែនៅស្រុកខ្មែរមានការបិទបាំងដោយសារអ្នកដែលមានភាគហ៊ុនខ្លះគឺជាអ្នកដឹកនាំប្រទេសមន្ត្រីជាន់ខ្ពស់មានមេតបមានអីហ្នឹងគឺហ្នឹងជារបៀបសំណុកសុកប៉ាន់ក្រុមហ៊ុនខ្លះគេចូលមកគេមិនមែនឲ្យលុយជាសំណុកសុកប៉ាន់ភ្លាមទេគេឲ្យជាភាគហ៊ុនគេឲ្យទៅអ្នកធំប្រមាណ 30% 40% រហូតដល់ 50% គឺមិនចាំបាច់ធ្វើអីទេតែក្រុមហ៊ុននឹងចំណេញពេលណាក្រុមហ៊ុននឹងចំណេញគេនឹងចែកប្រាក់ចំណេញរបស់គេតាមអត្រាភាគរយដែលខ្ញុំលើកឡើងអំបញ្ញមិញបើឧត្តមសេនីយ៍ណាមួយបើរដ្ឋមន្ត្រីណាមួយហើយធំជាងរដ្ឋមន្ត្រីទៀតអាចមាន 50% នៅក្នុងក្រុមហ៊ុនណាមួយអញ្ចឹងមិនបាច់ធ្វើអីទេគឺក្រុមហ៊ុននឹងដល់ដាច់ឆ្នាំចំណេញប្រមាណថា10លានគឺមន្ត្រីរាជការអ្នកដឹកនាំនោះគឺបាន5លានបានពាក់កណ្ដាលដោយស្វ័យប្រវត្តិហ្នឹងហើយសំណុកសុកប៉ាន់ប៉ុន្តែនេះសោករបៀបហ្នឹងគឺបានរាល់ឆ្នាំមិនមែនសោកតែម្ដងចប់ទេបើបានជាភាគហ៊ុនគឺបានរាល់ឆ្នាំប្រមាណភាគរយនៃប្រាក់ចំណេញរបស់ក្រុមហ៊ុនអញ្ចឹងហើយបានយើងឃើញនៅរោងចក្រខ្លះគឺមានការបង្ក្រាបសាហាវជាងគេសាហាវលឹះលុបប្រៀបធៀបនឹងការបង្ក្រាបនៅទីកន្លែងណាខ្លះដោយសារអ្នកដែលមានភាគហ៊ុនហ្នឹងគឺមនុស្សមានអំណាចធំហើយមនុស្សដៃដល់ណាដូចនៅផ្លូវជាតិលេខ4នៅកបូលយើងដឹងថាលោកចាប់ភក្តីមេតបឆាក់យោងនៅកបូលគាត់មានភាគហ៊ុននៅក្នុងក្រុមហ៊ុនដែលនៅជាប់បញ្ជីរបស់គាត់ហើយបើមិនមែនឈ្មោះគាត់ខ្លួនឯងគឺក្មួយរបស់គាត់ឈ្មោះចាប់សុភ័ណ្ឌគឺមានភាគហ៊ុនអញ្ចឹងហើយបានក្រុមហ៊ុននោះគឺប្រើយោធាឆាក់យោងដូចជាបុគ្គលិកយ៉ាងពីព្រោះមេតបមានភាគហ៊ុនក្នុងមេតបក៏ជាថៅកែដែរគេយកទាហានឆាក់យោងទៅការពារក្រុមហ៊ុនគេទៅវាយកម្មករដោយសារគេមានផលប្រយោជន៍ផ្ទាល់អានេះជាអំពើពុករលួយមួយដ៏ធ្ងន់ធ្ងរមកធ្វើបាបប្រជារាស្ត្រធ្វើបាបកម្មករបែបហ្នឹងហើយខ្ញុំដឹងថាមានក្រុមហ៊ុនដទៃទៀតគឺមានអ្នកធំដែលកាន់អំណាចខ្ពស់មែនទែនគាត់ក៏មានភាគហ៊ុនឬមួយក៏ប្រពន្ធគាត់ឬកូនគាត់អញ្ចឹងបើគាត់សាហាវគាត់ត្រូវយកកម្លាំងទ័ពមកការពារក្រុមហ៊ុននេះគឺការពារភាគហ៊ុនរបស់គាត់ការពារផលប្រយោជន៍របស់គាត់ការពារលុយរបស់គាត់ដែលមកធ្វើបាបកម្មករអញ្ចឹងហើយបានយើងទាមទារឲ្យក្រុមហ៊ុនអន្តរជាតិដែលទិញសម្ភារបំពាក់ពីស្រុកខ្មែរទៅដាក់សម្ពាធក្រុមហ៊ុនណាបើមិនលាតត្រដាងការពិតពីព្រោះការពិតជាការចាំបាច់ដើម្បីរកយុត្តិធម៌ជូនកម្មករដើម្បីបញ្ចប់ភាពសាហាវឃោរឃៅមកលើប្រជាពលរដ្ឋខ្មែរតើដឹងការពិតថាហេតុអ្វីបើមានការបង្ក្រាបសាហាវដល់ថ្នាក់ហ្នឹងគឺដោយសារមានអ្នកធំនៅស្រុកខ្មែរមានភាគហ៊ុនហើយភាគហ៊ុនហ្នឹងមានប្រមាណនៅកន្លែងណាខ្លះក្រុមហ៊ុនណាខ្លះត្រូវឲ្យ buyer អ្នកក្រុមហ៊ុនអ្នកទិញអីវ៉ាន់ពីស្រុកខ្មែរដាក់សម្ពាធដើម្បីឲ្យលាតត្រដាងការពិតទាំងអស់ហ្នឹងនឹងទី2ទី3យើងយល់ឃើញថា buyers ក៏ជួយជំរុញឲ្យមានសេរីភាពក្នុងការសម្ដែងមតិសេរីភាពក្នុងការធ្វើបាតកម្មសេរីភាពក្នុងការបង្កើតសហជីពសេរីភាពកម្មករចូលរួមក្នុងសកម្មភាពសហជីពមេសហជីពអាចធ្វើសកម្មភាពស្របច្បាប់ដើម្បីប្រមូលកម្លាំងកម្មករទាមទារឡើងប្រាក់ខែទាមទារដោយស្របច្បាប់និងដោយសន្តិវិធីហើយឥឡូវនេះឃើញនៅស្រុកខ្មែរយើងមានការបំបាត់ណាកាត់បន្ថយយ៉ាងធ្ងន់ធ្ងរនៅសេរីភាពទាំងអស់ហ្នឹងអញ្ចឹងបាទយើងសូមឲ្យ buyers ជំរុញឲ្យមានការគោរពសេរីភាពហ្នឹងពីព្រោះមានតែ buyers ទេដែលមានឥទ្ធិពលហើយ buyers អ្នកទិញហ្នឹងអាចប្រមានថាក្រុមហ៊ុនណាដែលបណ្ដោយឲ្យមានការបង្ក្រាបកម្មករបែបហ្នឹងចាប់កម្មករបែបហ្នឹងបិទសហជីពចាប់មេសហជីពដាក់គុកគឺមិនត្រូវឲ្យ buyers ក្រុមហ៊ុនដែលទិញហ្នឹងទិញអីវ៉ាន់ពីក្រុមហ៊ុនហ្នឹងទេតែហើយបើប្រទេសកម្ពុជាទាំងមូលណាមានអ្នកដឹកនាំនៅតែធ្វើបាបកម្មករមិនព្រមលើកដំកើងសមធម៌ក៏មិនជួយតម្លាភាពក៏មិនជួយសហការសេរីភាពក៏មិនជួយសហការដើម្បីការពារសិទ្ធិនិងជីវភាពរស់នៅរបស់កម្មករគឺមានតែ buyers នឹងទេមានអ្នកក្រុមហ៊ុនទិញទេដែលមានឥទ្ធិពលរកដំណោះស្រាយនៅប្រទេសកម្ពុជាហើយទីបញ្ចប់ខ្ញុំជាអ្នកសេដ្ឋកិច្ចម្នាក់ខ្ញុំសូមជម្រាបថាស្ថានភាពសេដ្ឋកិច្ចនៅប្រទេសកម្ពុជាប្រៀបធៀបទៅរបប fascist កាលចំនួនសង្គ្រាមលោកលើកទី2មុននឹងសង្គ្រាមលោកលើកទី2ទៀតនៅអ៊ីតាលីមូសូលីនីពួក fascist ហ្នឹងគេធ្វើដូចនៅស្រុកខ្មែរចឹងពួកក្រុមហ៊ុនធំគឺ
ត្រូវជើងជាមួយរដ្ឋអំណាចគៀបសង្កត់កម្មករគេធ្វើជាមូលធននិយមណារបៀប fascist ឥឡូវនេះស្រុកខ្មែរគឺយកលទ្ធិហ្នឹងយកទម្លាប់ហ្នឹងមកហើយមានរូបភាពដូចគ្នាអញ្ចឹងការគៀបសង្កត់កម្មករការចាប់មេសហជីពការបាញ់សម្លាប់ហើយអ្នកធំមេដឹកនាំពុកឲ្យលួយត្រូវជាមួយក្រុមហ៊ុនធំគឺរបៀប fascist ទៅពេញទីអញ្ចឹងហើយបានយើងយល់ឃើញថាពេលនេះណាសហគមន៍អន្តរជាតិអាចជួយច្រើនប្រទេសជាមិត្តអង្គការសហប្រជាជាតិអង្គការសិទ្ធិមនុស្សអីយើងបានដឹងរឿងអស់ហើយប៉ុន្តែមានក្រុមហ៊ុន buyers អ្នកទិញហ្នឹងគឺអាចមានឥទ្ធិពលយ៉ាងខ្លាំងដើម្បីជួយរកដំណោះស្រាយនៅប្រទេសកម្ពុជាហើយយើងកំពុងតែតំណាក់តំណងហើយជំរុញឲ្យ buyers ហ្នឹងគឺប្រើឥទ្ធិពលរបស់ខ្លួនជួយប្រទេសកម្ពុជាជាពិសេសជួយដល់កម្មករហើយប្រជាពលរដ្ឋខ្មែរស្រុតត្រង់ជាទូទៅផងដែរសូមអរគុណបាទខ្ញុំមិនចង់បញ្ជាក់ថាបាតកម្មចាប់ធ្វើពីថ្ងៃស្អែកនេះទៅគឺយើងធ្វើដើម្បីប្រឆាំងនឹងការប្រើប្រាស់អំពើហិង្សាគ្រប់រូបភាពគ្រប់ភាគីទាំងអស់ដែលប្រើប្រាស់អំពើហិង្សាគឺយើងនឹងសម្ដែងនៅការឈឺចាប់ជាមួយជនរងគ្រោះទាំងឡាយជាមួយកម្មករទាំងអស់ដែលបានត្រូវរងគ្រោះដោយសារអាជ្ញាធរសមត្ថកិច្ចរបស់គណៈបកប្រជាជនកម្ពុជានឹងធ្វើយ៉ាងសាហាវព្រៃផ្សៃហើយដែលខ្ញុំសង្កេតមើលបន្ទាប់ពីរបបប៉ុលពតដែលសម្លាប់មនុស្សយ៉ាងសាហាវមកឃើញក្រុមរបស់លោកហ៊ុនសែនហើយដែលប្រើប្រាស់កម្លាំងសម្លាប់វាយធ្វើទរណកម្មទៅលើមនុស្សយ៉ាងសាហាវព្រៃផ្សៃបន្ទាប់ពីប៉ុលពតនៅកម្ពុជាក្នុងចំណុចទី1នេះយើងឃើញជាក់ស្ដែងអ្នកសារព័ត៌មានអ្នកអង្គការក្រៅរដ្ឋាភិបាលសិទ្ធិមនុស្សអង្គការសហជាតិឃើញក្រុមសមាជិកនោះបានចាប់កម្មករចងស្លាប់សេកក្រោយខ្នងហើយកាប់មកធ្វើទរណកម្មនេះជាកំហុសធ្ងន់ណាស់ការធ្វើទរណកម្មទោះបីនៅក្នុងច្បាប់សង្គ្រាមក៏ដោយពេលចាប់ឆ្លើយសឹកបានក៏គេអត់យកមកវាយមកធ្វើបាបអញ្ចឹងដែរពេលគេធ្វើគេប្រកួតគ្នានៅពេលប្រកួតគ្នាគឺប៉ះតកិច្ចគ្នាប៉ុន្តែពេលចាប់បានហើយគេអត់មានយកមកវាយដំច្រំទីដូចអាញាធររបស់លោកហ៊ុនសែនទេអញ្ចឹងការធ្វើទរណកម្មនេះគឺជាប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលប្រជាណាចក្រកម្ពុជាយើងបានផ្ដល់សច្ចាប័នតាំងពីឆ្នាំ1992ហើយនេះជាការរំលោភលើច្បាប់អន្តរជាតិទាំងស្រុងដែលខ្ញុំសូមអំពាវនាវឲ្យសហគមន៍អន្តរជាតិអង្គការសហប្រជាជាតិតុលាការអន្តរជាតិបង្កើតគណៈកម្មការចុះមកស្រាវជ្រាវអំពីអំពើអក្រិតកម្មដែលប្រព្រឹត្តដោយសមត្ថកិច្ចរបស់គណៈបកប្រជាជនកម្ពុជាទៅលើពលករដោយរង្គាលដ៏អត់មានរើសមុខដែលក្នុងនោះដែលអ្នករងរបួសនោះគឺមានអ្នកខ្លះមិនមែនជាកម្មករដែលមកធ្វើបាតកម្មទេគ្រាន់តែជាអ្នកដើរឆ្លងកាត់និងគ្រាន់តែជាអ្នកដែលមកកាត់ទីនឹងដូច្នេះហើយការសម្លាប់នេះមិនមែនសម្លាប់ដោយចំពោះអ្នកដែលតទល់ជាមួយក្រុមសមាជិកនេះគឺសម្លាប់រង្គាលអញ្ចឹងហើយយើងត្រូវតែបង្កើតឲ្យមានគណៈកម្មការមួយស្រាវជ្រាវមិនមែនទុកឲ្យគេបង្ក្រាបហើយបង្ក្រាបទៀតតាំងពីឆ្នាំមុនពីដើមមក97មកនៅដដែល98មកសម្លាប់នៅរួចខ្លួនដដែលរហូតមកឥឡូវនៅដដែលទៀតគឺយើងមិនអាចឲ្យស្ថានភាពនេះនៅបន្តទៀតនោះឡើយអញ្ចឹងយើងខ្ញុំនឹងសូមអំពាវនាវឲ្យសហគមន៍អន្តរជាតិដើម្បីបង្កើតគណៈកម្មការពិសេសមួយធ្វើការស្រាវជ្រាវអំពីអំពើអក្រិតយ៉ាងរង្គាលនេះបើសិនស្រាវជ្រាវទៅឃើញថាការប្រព្រឹត្តបែបនេះអាចនឹងចូលទៅដល់ករណីក្នុងច្បាប់នៃតុលាការព្រហ្មទណ្ឌអន្តរជាតិគឺសូមឲ្យសហគមន៍អន្តរជាតិនិងប្រជាពលរដ្ឋខ្មែរត្រូវរៀបចំពាក្យបណ្ដឹងដាក់ទៅតុលាការព្រហ្មទណ្ឌអន្តរជាតិពីព្រោះយើងមិនអាចបណ្ដោយឲ្យជនអក្រិតទាំងអស់នេះនៅបន្តធ្វើបាបប្រជារាស្ត្រខ្មែរដោយនិទានភាពឥតឈប់ឈរដោយរូបភាពធំដោយពីម្សិលមិញម្សិលមួយថ្ងៃនេះបានឡើយនេះជាចំណុចទី1ដែលយើងត្រូវធ្វើបាតកម្មនេះគឺយើងប្រឆាំងនឹងអំពើហិង្សាគឺយើងឲ្យនាំគ្នាចាប់យកអហិង្សាទាំងអស់គ្នាឡើងវិញទី2មិនមែនមានន័យថាយើងធ្វើបាតកម្មស្អែកនេះពាក់ព័ន្ធនឹងអំពើទាមទារឲ្យមានអហិង្សាហើយយើងឈប់ធ្វើបាតកម្មទាមទាររកយុត្តិធម៌ជំវិញការបោះឆ្នោតឬការដែលទាមទារឲ្យបោះឆ្នោតឡើងវិញគឺយើងនៅបន្តធ្វើទៀតប៉ុន្តែដោយសារកលៈទេសៈជាបន្តនេះសភាពការនេះអាក្រក់គឺយើងងាកមកជជែក
មកធ្វើបាតកម្មទាមទារឲ្យគ្រប់ភាគីទាំងអស់អនុវត្តនៅអហិង្សាប្រឆាំងនឹងអំពើហិង្សាហើយយើងនឹងបន្តធ្វើការទាមទារឲ្យមានការបោះឆ្នោតឡើងវិញជាបន្តទៀតនេះជាចំណុចពាក់ព័ន្ធនឹងបាតកម្មចំណុចទី2ពាក់ព័ន្ធនឹងការទាមទាររបស់កម្មករក្នុងការដំឡើងប្រាក់ខែគឺក្រៅពីយើងតាក់ទងទៅអ្នកទិញសម្ភារៈទាំងអស់នោះគឺគណៈបកសង្គ្រោះជាតិមិនខ្លាចនឹងប្រកាសទេថាយើងគ្រប់គ្រងនៅការទាមទារដោយសមរម្យនៅការដំឡើងប្រាក់ខែរបស់កម្មករប្រាក់ខែគោល160នេះគឺគណៈបកប្រជាជនចង់ចោទយើងថាយើងជាអ្នកញុះញង់អានឹងគាត់ថាអីថាចាប៉ុន្តែយើងអត់ឲ្យគេប្រើអំពើហិង្សាទេយើងមិនដែលគ្រប់គ្រងអំពើហិង្សាម្ដងណាឡើយប៉ុន្តែយើងគ្រប់គ្រងការទាមទាររបស់កម្មករហើយយើងនៅតែបន្តគ្រប់គ្រងកម្មករការទាមទារដំឡើងប្រាក់ខែនេះតទៅទៀតហើយយើងបានរកឃើញច្បាស់ណាស់ថាប្រាក់ខែគោលឡើងឲ្យកម្មករ160នឹងគឺស្ទើរឲ្យអាចរកបានយ៉ាងស្រួលអត់មានពិបាកទេបើសារយើងបានសិក្សាស្រាវជ្រាវរកឃើញថាទី1ដោយសារពាក់ព័ន្ធនឹងសេវានៅក្នុងស្រុកខ្មែរដូចជាសេវាដឹកជញ្ជូនគឺចំណាយតាមម្ចាស់រោងចក្រគាត់ថាចំណាយដឹកជញ្ជូនខ្លាំងណាស់បើយើងយកមកចំណាយដឹកជញ្ជូនតាមផ្លូវរថភ្លើងវិញគឺយើងកាត់បន្ថយការចំណាយច្រើនខុសគ្នាច្រើនទី2សេវាពេលគាត់តម្លើងអគ្គិសនីពេលបើករោងចក្រគឺសុទ្ធតែយកកុំម្សិល$50,000 មុនតម្លើងបើរោងចក្រហើយសេវាទឹកក៏អញ្ចឹងដែរសេវាគ្រប់បែបយ៉ាងសុទ្ធតែជាសោប៉ាន់ទាំងអស់ហើយថ្លៃទៀតទី2គឺសេវាដែលទំនាក់ទំនងជាមួយក្រសួងដូចក្រសួងពាណិជ្ជកម្មសិតតែឲ្យបង់ខែឲ្យក្រុមហ៊ុនមួយបង់ខែមិនមែនបង់ចូលរដ្ឋទេបង់ក្រមតុកហើយក្រសួងនានាទៀតគឺមានអស់យើងមានឯកសារយើងមានម្ចាស់រោងចក្រមួយចំនួនបានឲ្យឯកសារផ្ោះតាំងមកយើងហើយយើងមើលទៅម្ចាស់រោងចក្រមួយចំនួនក៏គេមានបំណងតម្លើងប្រាក់ខែឲ្យកម្មករ160នឹងអត់ញ៉ាទេគេអត់បញ្ហាទេប៉ុន្តែតលតែគណៈបកសង្គ្រោះជាតិនឹងដឹកនាំរដ្ឋាភិបាលនឹងកាត់បន្ថយបញ្ហាសេវាទាំងអស់នេះពុករលួយទាំងអស់នេះឬក៏សេវាដឹកជញ្ជូនអស់នេះបានគឺយ៉ាងងាយស្រួលហើយជាក់ស្ដែងមានតកែរោងចក្រខ្លះបានប្រាប់ខ្ញុំថាតំណែងមួយចំនួនគេដឹកយកទៅឡើងកំពង់ផែស្រុកយួនទៅវិញអត់ទៅឡើងកំពង់សោមទេទៅនេះលឿនជាងព្រោះថោកជាងហើយរត់ការលឿនជាងស្រុកខ្មែររត់ការយឺតជាងហើយថ្លៃជាងទៀតនេះហើយដោយសារកំហុសអ្នកណាមិនមែនកំហុសតែតកែម្ចាស់រោងចក្រទេគឺកំហុសរបស់រដ្ឋាភិបាលពុករលួយហ្នឹងបើរដ្ឋាភិបាលពុករលួយហ្នឹងអញ្ចឹងហើយយើងដូររដ្ឋាភិបាលដូរអ្នកដឹកនាំបានគឺប្រាក់ខែកម្មករ$160គឺយ៉ាងទាបបំផុតគឺយើងធ្វើបាន100%អត់មានលំបាកទេដូច្នេះឧបសគ្គហ្នឹងហើយដែលពួកអ្នកកាន់អំណាចគណៈបកប្រជាជនកម្ពុជានេះបានផលប្រយោជន៍អំពីជញ្ជក់ឈាមកម្មករហ្នឹងហើយបានជាគាត់ទៅប្រក្រាបកម្មករឲ្យតែកម្មករធ្វើបាតកម្មទារប្រាក់ខែនឹងណាប្រក្រាបបង្ហូរឈាមពេលហ្នឹងសង្កេតមើលកន្លងមកនៅដោយសារអីដោយសារគាត់ទុកអាលុយហ្នឹងសម្រាប់ពួកគាត់ជញ្ជក់ឈាមនេះគេហៅថាជញ្ជក់ឈាមខ្ចងដែលខ្សោះហើយណាអត់ឈាមហើយជញ្ជក់ទៀតកម្មករក្រហើយជញ្ជក់សាហាវណាបងប្អូនដូចចេះយើងមិនអាចទៅសុំកលុំហើយយើងត្រូវតែបន្តគ្រប់គ្រងកម្មករដោយអហិង្សាតទៀតបាទខ្ញុំសូមជូនប៉ុណ្ណឹងមានសំណួរអីសូមអញ្ជើញខ្ញុំមានមួយក្នុងតួក្នុងការដកធ្វើពីការចរចាតើថ្ងៃហ្នឹងអាចនឹងសម្រាប់ជាថ្មីពីព្រោះថាទូអាមេរិកគេលើកទឹកចិត្តឲ្យមានការជួបជុំទៀតហើយមួយទៀតដែលទាក់ទងនឹងបញ្ហាហិង្សាគឺខាងរដ្ឋាភិបាលគេចាប់តាមថាមានពី3យប់ឡើងហើយខាងគណៈបកមានការក្នុងការសម្រុំយកកម្មរឿងការចរចាដើម្បីរកដំណោះស្រាយនយោបាយទម្លាយភាពទាល់ច្រកនយោបាយនៅប្រទេសកម្ពុជាគឺគណៈបកសង្គ្រោះជាតិត្រៀមខ្លួនពីព្រោះយើងយល់ឃើញថាមានតែការចរចាប៉ុន្តែចរចាលើមូលដ្ឋានច្បាស់លាស់ដោយប្រកាន់ជំហរនិងគោលការណ៍ច្បាស់លាស់ដែលអាចផ្ដល់ដំណោះស្រាយនោះបានតែយើងបានផ្អាកគម្រោងចរចាដោយសារមានកើតអំពើហិង្សាយើងមិនអាចចរចាក្នុងកលៈទេសៈក្នុងបរិយាកាសដែលកំពុងតែបាញ់សម្លាប់ប្រជារាស្ត្របរិយាកាសភ័យខ្លាចបរិយាកាសឈឺចាប់យើងចរចាក្នុងបរិយាកាសនឹងអត់កើតទេពេលបរិយាកាសធូរស្រាលអំណោយផលត្រជាក់ពេលណាភាពត្រជាក់មកវិញក្នុងសង្គមជាតិយើងនឹងចាប់ផ្ដើមរៀបចំណាពិនិត្យលទ្ធភាពចាប់ផ្ដើមជជែកជាមួយគណៈបកមួយទៀតបាទហើយខ្ញុំនិយាយថាមិនទៅអាចពេលយូរទេត្រង់មកទៀតឬក៏អាចថាទុកការចរចាមួយឡែកពីដំណើរការឲ្យទុកនឹងអាស្រ័យលើគណៈបកប្រជាជនអាស្រ័យលើគណៈបកប្រជាជនដែលបញ្ជាទៅសមត្ថកិច្ចទៅកងកម្លាំងប្រដាប់
ប់អាវុធបើគេនៅតែបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធប្រើអំពើហិង្សាគឺនៅតែមានអំពើហិង្សាมันអាចមានការចរចាអ្វីបានតែបើពេលណាឈប់បញ្ជាអស់អំពើហិង្សាសភាពការធម្មតាត្រជាក់ឡើងវិញណានឹងបានយើងអាចចរចាគ្នាបាននឹងអាស្រ័យលើគណៈបកប្រជាជនទាំងស្រុងរដ្ឋសភាក្នុងក្រោយជំនុំណាសម្រាប់ជុំតាតាមប្រសាសន៍កាលពីថ្ងៃទី20ទៅពីជាតិនឹងជំនុំរបស់ពលរដ្ឋថាពីរឿងនេះសម្រាប់ពុំមានទេពុំមានការវិភាគទេហើយក៏ពុំមានការបញ្ជាក់ថ្មីដែរតែស្ដាប់ឲ្យលើកម្មតែអាដាមបើតាមនេះបាត់សំមិនខ្ញុំថាសំខាន់សុឆន្ទៈតើឆន្ទៈគាត់ចង់បោះឆ្នោតឡើងវិញអត់បើថាឲ្យតែចង់ឲ្យតែប្រកាសថាគាត់គោរពឆន្ទៈប្រជាពលរដ្ឋគេទាមទារបោះឆ្នោតឡើងវិញឥឡូវគាត់គោរពឆន្ទៈប្រជាពលរដ្ឋស្អីច្បាប់ទម្លាប់យើងធ្វើបានទាំងអស់ឲ្យតែមានឆន្ទៈចង់ធ្វើណាបើមិនថាគាត់ចង់ឈ្នះឆន្ទៈប្រជាពលរដ្ឋអានឹងគាត់នឹងទទួលផលវិបាកធ្ងន់ធ្ងរមិនមែនសម្រាប់តែពេលបច្ចុប្បន្ននឹងទៅអនាគតតែមានចំនួនអីទៀតសូមជឿហើយដល់ពេលបាត់ហើយមិនថាទៅគាត់មានការបារម្ភថាពលរដ្ឋឬក៏បាតកោអីដែលកម្មករដែលគាត់បន្តទីទីហើយនឹងឱកាសលេងបំពេញតាមអន្តរជាតិនេះអាចធ្វើឲ្យអ្នកវិនិយោគទុនគាត់អាចពិចារណាពីការដកទុនចាក់លេងប្រទេសកម្ពុជាតែដល់មានការព្រួយបារម្ភយ៉ាងណាយើងបានលើកហើយហេតុផលសេដ្ឋកិច្ចហេតុផលហិរញ្ញវត្ថុហេតុផលបច្ចេកទេសហេតុផលនៃការគ្រប់គ្រងក្រុមហ៊ុនចំណេញច្រើនចំណេញតិចវាមិនមែនអាស្រ័យលើតែកម្មករទេកម្មករជាផ្នែកមួយណានៃសភាពការរួមនឹងគឺតាបរិយាកាសក្នុងការរកស៊ីនៅប្រទេសកម្ពុជាមានការលំបាកអីខ្លះមានអង្គការអន្តរជាតិគេប្រៀបធៀបគេថារកស៊ីនៅប្រទេសកម្ពុជាជួបការលំបាកច្រើនធ្ងន់ធ្ងរជាងប្រទេសជិតខាងមិនមែនដោយសារប្រាក់ខែកម្មករឬមួយដោយសារកម្មករចេះទាឡើងប្រាក់ខែទេគឺដោយសារភាពរញ៉េរញ៉ៃអំពើពុករលួយណាធ្វើឲ្យក្រុមហ៊ុនឯកជនគេបាត់បង់ធនធានសំណុកសោកប៉ាន់បាត់បង់លុយការិយាល័យនិយមពីព្រោះកិច្ចកុកណាតើឲ្យលុយបានធ្វើការបានសម្រេចបានដឹកតំណែងចេញបានធ្វើអីបានស្អីក៏លុយស្អីក៏លុយហ្នឹងដែលធ្វើឲ្យក្រុមហ៊ុនមួយចំនួនធំជាពិសេសក្រុមហ៊ុនល្អក្រុមហ៊ុនមកកាប់ព្រៃឈើក្រុមហ៊ុនមកយកដីរាស្ត្រហ្នឹងអត់មានពិបាកហើយក្រុមហ៊ុនបែបហ្នឹងប៉ុន្តែក្រុមហ៊ុនល្អដែលគេមានទុនគេមានបច្ចេកវិទ្យាគេមានទីផ្សារគេអាចបង្កើតការងារជូនប្រជាពលរដ្ឋខ្មែរហ្នឹងក្រុមហ៊ុនបែបហ្នឹងយើងត្រូវការគេអត់មកទេដោយសារអំពើពុករលួយនៅប្រទេសកម្ពុជាដូច្នេះកុំទៅចង្អុលដាក់ទោសលើតែកម្មករទាមទារឡើងប្រាក់ខែត្រូវរដ្ឋាភិបាលអាជ្ញាធរខ្លួនឯងមើលចេះដឹងកំហុសខ្លួនចេះកែកំហុសខ្លួនទៅហ្នឹងហើយខ្ញុំចង់និយាយប៉ុណ្្នឹងបាទខ្ញុំមកជឿអីដល់ប៉ុន្តែការឡើងកន្លងមកថាធ្វើឲ្យដល់ទទួលស្គាល់ថាមានអ្នកទី3ទី4តាមអាជ្ញាធរវិចារការអ្នកទី3ពុំមានកម្មករខ្ញុំគាត់សម្គាល់ឃើញមួយលោកហ៊ុនសែនគាត់ទៅស្រុកយួនទៅតែប្រហែលថ្ងៃមកវិញផ្ទុះអំពើហិង្សាមកហើយគាត់ទៅនោះមិនមែនទៅធម្មតាទេគាត់ទៅឲ្យមិត្តសម្លាញ់ឬគ្រូគាត់ជួយគាត់រត់ទៅរកគាត់ដឹងថាសភាពការមិនស្រួលសម្រាប់គាត់គួរឲ្យគាត់បារម្ភណាឃើញការទាមទារបោះឆ្នោតឡើងវិញឲ្យគាត់ចុះចេញពីតម្លៃឃើញបាតកម្មមនុស្សមិនដែលមានទេក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាមនុស្សដើរពេញផ្លូវមនុស្សហ៊ានឡើងនិយាយតាំងពីកូនក្មេងឡើងទាមទារឲ្យហ៊ុនសែនចុះចេញពីតំណែងយើងត្រូវយល់ថាគាត់ភ័យគាត់ព្រួយបារម្ភចឹងគាត់រត់ទៅរកមិត្តគាត់ណាអ្នកពួកការពារគាត់ហើយមិនដឹងជាមិត្តគាត់ឲ្យដំបូន្មានអីយ៉ាងម៉េចណែនាំអីយ៉ាងម៉េចតែគាត់មកដល់នេះបានកើតហេតុណាផ្ទុះអំពើហិង្សានឹងទៅហើយអញ្ចឹងហើយបើយើងចង់ឲ្យមានការស៊ើបអង្កេតតាក់ទងសួរកម្មករសួរអីទៅគេបានផ្ដល់ព័ត៌មានគួរឲ្យចាប់អារម្មណ៍ដែលយើងគួរតែមើលថាតើវាមានមូលដ្ឋានអញ្ចឹងមែនទេទី1ទី2ដែលហៅថាភាគីទី3ហ្នឹងខ្ញុំបាននិយាយហើយមិនមែនភាគីទី3ទេគឺភាគីទី2ពីរស្ទួនពីព្រោះ1ខាងសង្គ្រោះជាតិណាច្បាស់ហើយទី2ខាងរដ្ឋាភិបាលលោកហ៊ុនសែនប៉ុន្តែហ៊ុនសែនហៅថាទី3នេះមិនមែនទី3ទេទី2ស្ទួនហ្នឹងគឺវាដូចអាទី2គត់អញ្ចឹងមិនគ្រាន់តែគេបដូររូបភាពណាគេឲ្យឈ្មោះមួយទៀតគេចេញជាកលាសារមួយទៀតហៅថាស្ទួនទី2ស្ទួនហ្នឹងគឺគេប្រើធွာក្តៅគេលួចបាញ់សម្លាប់ហើយគេឆ្លើយដាក់ទី3ប៉ុន្តែទី3ហ្នឹងគឺជាទី2ស្ទួនដូចអ្នកបោះឆ្នោតអញ្ចឹងអ្នកបោះឆ្នោតគណៈបកប្រជាជនគេរៀបចំឲ្យមានឈ្មោះស្ទួនច្រើនណាមនុស្សតែមួយហ្នឹងមានឈ្មោះ2 3ណាជាពិសេសអាឈ្មោះស្ទួនហ្នឹងដើម្បីបន្លំហើយអំពើហិង្សាហ្នឹងគឺគេបង្កើតទី
ពីស្ទួននឹងដែរដើម្បីបន្លំឲ្យអ្នកដែលបាញ់សម្រាប់ប្រជារាស្ត្រហ្នឹងរួចខ្លួនបាទអារម្មណ៍ខ្ញុំមានសំណួរទីមួយឲ្យចង់ឲ្យអាដាមពួកគេអត្ថន័យនៃរបស់បន្ទូកហ្នឹងថាតើយកអត្ថន័យទៅយករបស់បន្ទូកហ្នឹងមកវាអត្ថន័យយ៉ាងម៉េចហើយបានមកពីណារបស់បន្ទូកហ្នឹងចំណុចទី2គឺតកតងនឹងតើអាដាមមានសង្កត់ទេក្នុងការធ្វើបាតកម្មដើម្បីទាមទារឲ្យបញ្ឈប់ធ្វើរងសារព្រោះថាបាតកម្មធ្វើប្រមាណខែមកហើយនៅតែមានធ្វើទាមទារការហិង្សាអញ្ចឹងដដែលប៉ុន្តែអំពើហិង្សានៅតែកើតមានយ៉ាងតិចណាស់3ដងដែរដែលមិនកិច្ចប្រើអាវុធបាញ់សម្រាប់មនុស្សប្រាប់បាទទី2ចំណុចទី3គឺចង់ឲ្យមានការទទួលខុសត្រូវយ៉ាងណាដែរចំពោះអំពើកើតឡើងនេះក្នុងនាមឯកឧត្តមជាអ្នកផ្ដើមគំនិតក្នុងការធ្វើមហាបាតកម្មហើយកម្មករទាំងអស់ហាក់ដូចជាធ្វើបាតកម្មហ្នឹងដើម្បីទាមទារនៅអ្វីដែលពួកគាត់ចង់បានហើយក៏ស្របនឹងគណៈបកប្រជាជាតិដែរតែក្នុងនាមជាគណៈបកនយោបាយជាអ្នកនយោបាយមានការទទួលខុសត្រូវបែបណាចំពោះអំពើហិង្សាដែលកើតមានឡើងរហូតដល់មានស្លាប់ហ្នឹងខ្ញុំសូមបញ្ជាក់ជូនថាបញ្ហាបក្រាបបញ្ហាប្រើអំពើហិង្សាមិនមែនជាសមត្ថកិច្ចក្នុងការស្រាវជ្រាវរបស់គណៈបកសង្គ្រោះជាតិជាសមត្ថកិច្ចរបស់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលផ្សេងៗដែលគេធ្វើការដូច្នេះយើងនឹងរកការពិតយើងជំរុញយើងលើកទឹកចិត្តឲ្យរកការពិតហើយរកផ្ោះតាងឲ្យបានគ្រប់គ្រាន់ដើម្បីធ្វើការផ្សព្វផ្សាយនេះជាការលើកទឹកចិត្តរបស់យើងចង់ឲ្យរកការពិតក្នុងការស៊ើបអង្កេតទី2បញ្ហាបាតកម្មពាក់ព័ន្ធនឹងបាតកម្មយើងថាបាតកម្មយូរហើយមិនទាន់បានផលឬបានផលយ៉ាងណាបងប្អូនអ្នកមើលទៅហើយបើសិនណាជាបាតកម្មនេះគ្មានអធិពលទៅលើគណៈបកប្រជាជនលោកហ៊ុនសែនទេគាត់មិនមែនក្តៅក្រហាយអញ្ចឹងទេរហូតដល់បញ្ជាឲ្យកម្លាំងបដាវុធមកក្រាបទេចឹងហើយមានន័យថាគាត់ទទួលសម្ពាធពីបាតកម្មហើយប៉ុន្តែគាត់អត់ចេះដោះស្រាយតាមសន្តិវិធីគាត់អត់ចេះដោះស្រាយតាមបែបប្រជាធិបតេយ្យគាត់ចេះដោះស្រាយតាមតែអំពើហិង្សាតាមបែបកុម្មុយនីសតាមពួកផ្ដាច់ការនេះរបៀបដោះស្រាយរបស់គាត់តែបើសិនណាបាតកម្មប៉ុណ្ណឹងបើសិនលោកហ៊ុនសែនជាមនុស្សដែលមានមនសិការជាតិមានលក្ខណៈប្រជាធិបតេយ្យតិចតួចក្នុងខ្លួនចុះមិនបាច់ច្រើនទេក៏មិនមែនដោះស្រាយតាមអំពើហិង្សាចឹងដែរនឹងដោះស្រាយជាមួយកម្មករដោយអហិង្សាការចរចាធម្មតាទេដំណាក់កាលនៃការចរចាគឺបាតកម្មកម្មករក៏ប្រើប្រាស់បាតកម្មរបស់គាត់ដើម្បីចរចាហើយបើចរចាឡើងដល់95ពី80មក95មិនទាន់ត្រូវគ្នាចរចាបាតកម្មគាត់បាតកម្មទៀតក៏ចរចាឡើង100ហើយបើសិនមិនទាន់ត្រូវគ្នាគាត់បាតកម្មទៀតតឡើងទៅហើយទីបញ្ចប់ដោះស្រាយតាមផ្លូវការចរចាតាមសន្តិវិធីគឺបានប៉ុន្តែគាត់ជាមនុស្សក្តៅក្រហាយជាមនុស្សមិនស្គាល់សិលធម៌ជាមនុស្សមិនស្គាល់លទ្ធិប្រជាធិបតេយ្យចឹងហើយការដោះស្រាយរបស់គាត់តាមបែបខ្មែរក្រហមតាមបែបប៉ុលពតហ្នឹងគឺធ្វើឲ្យធ្ងន់ធ្ងរស្ថានភាពគឺគាត់ជាអ្នកទទួលខុសត្រូវគណៈបកប្រជាជនអ្នកទទួលខុសត្រូវអាជ្ញាធររបស់រដ្ឋាភិបាលគណៈបកប្រជាជនអ្នកទទួលខុសត្រូវគណៈបកសង្គ្រោះជាតិមិនមែនជាអ្នកទទួលខុសត្រូវលើអំពើហិង្សានេះពីព្រោះរាល់ពេលណាក៏ដោយមេដឹកនាំគណៈបកសង្គ្រោះជាតិក៏ដូចជាគោលការណ៍របស់គណៈបកសង្គ្រោះជាតិទាំងមូលគឺអំពាវនាវឲ្យធ្វើបាតកម្មដោយអហិង្សាហើយជាក់ស្ដែងរាល់បាតកម្មដែលគណៈបកសង្គ្រោះជាតិដឹកនាំធ្វើគឺអហិង្សាមែនអត់មានបញ្ហាមែនមិនថាយើងថាតែមាត់ទេណាមាត់យើងថាអញ្ចឹងហើយយើងធ្វើអញ្ចឹងមែនអញ្ចឹងមានន័យថាគណៈបកសង្គ្រោះជាតិមិនគ្រប់គ្រងនៅអំពើហិង្សាហើយយើងមិនទទួលខុសត្រូវពីរឿងបញ្ហាអំពើហិង្សានោះទេគឺអំពើហិង្សាហ្នឹងគឺជាកើតឡើងអំពីបច្ឆេទផ្ដើមចេញមកពីអាជ្ញាធរសមាជិករបស់គណៈបកប្រជាជនកម្ពុជាខ្ញុំសូមបញ្ជាក់ចំណុចមួយទៀតគណៈបកសង្គ្រោះជាតិគ្រប់គ្រងកម្មករគ្រប់គ្រងការទាមទាររបស់កម្មករឲ្យដំឡើងប្រាក់ខែគោលឲ្យបាន$160ក្នុងមួយខែតែការគ្រប់គ្រងនេះគឺការគ្រប់គ្រងផ្លូវចិត្តផ្លូវគំនិតផ្លូវបច្ចេកទេសផ្លូវប្រាជ្ញាប្រហែលថ្ងៃចុងក្រោយនេះសួរថាសពរាស៊ីធ្វើអីខ្ញុំសរសេរអត្ថបទឲ្យអ្នកសារព័ត៌មានលើកហេតុផលបច្ចេកទេសតួលេខទិន្នន័យប្រៀបធៀបជាមួយប្រទេសដទៃទៀតគិតគូរពីប្រាក់ចំណេញរបស់ក្រុមហ៊ុនតើនៅសល់ប៉ុន្មាននៅវេលាម៉ោង 11:30 នាទីព្រឹកថ្ងៃទី 4 ខែមករាឆ្នាំ 2014 នេះក្រុមបាតដៃទី 3 ដែលមានពាក់សញ្ញាពណ៌ក្រហមសម្គាល់និងមានការគាំទ្រការពារពីអាជ្ញាធរបានចូលអុកឡុកនិងប្រើហិង្សាដណ្ដើមយកទីលានប្រជាធិបតេយ្យហើយនឹងប្រើអំពើហិង្សាលើប្រជាពលរដ្ឋដែលកំពុងជួបជុំនៅទីនោះគណៈបក្សសង្គ្រោះជាតិដោយឈលលើគោលការណ៍អហិង្សាបានបញ្ជាឲ្យក្រុមបាតកោនៅលើទីលានប្រជាធិបតេយ្យដកខ្លួនចេញមិនឲ្យប្រឈមមុខជាមួយក្រុមអាជ្ញាធរទោះបីមានការវាយដំឬមានការប្រើពាក្យសម្ដីជេរប្រមាថដល់បាតកោក៏ដោយ
ដោយមូលហេតុនេះគណៈបក្សសង្គ្រោះជាតិសូមប្រកាសផ្អាកធ្វើគម្រោងមហាបាតកម្មអហិង្សាជាបណ្ដោះអាសន្នការរៀបចំមហាបាតកម្មឡើងវិញគណៈបក្សនឹងជូនដំណឹងនៅពេលក្រោយយ៉ាងណាក៏ដោយសូមបងប្អូនប្រជាពលរដ្ឋមេត្តារក្សាភាពស្ងៀមស្ងាត់ជៀសវាងដាច់ខាតការប្រើអំពើហិង្សាគ្រប់រូបភាពគណៈបក្សសង្គ្រោះជាតិប្រកាសថ្កោលទោសចំពោះទង្វើរបស់អាជ្ញាធរនិងក្រុមបាតដៃទី3ដែលកំពុងការពារពីខាងក្រោយដោយអាជ្ញាធរទង្វើនេះជាការរំលោភទៅនឹងសិទ្ធិសេរីភាពធ្ងន់ធ្ងររបស់ប្រជាពលរដ្ឋដែលមានធានាក្នុងច្បាប់គណៈបក្សសង្គ្រោះជាតិក៏បានអំពាវនាវដល់ក្រុមសមត្ថកិច្ចមិនត្រូវប្រើប្រាស់អំពើហិង្សាលើប្រជាពលរដ្ឋស្លូតត្រង់នៅពេលដែលពួកគាត់កំពុងតែរក្សានូវធម៌អហិង្សានោះឡើយលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះសំឡេងសង្គ្រោះជាតិសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានគាំទ្រគណៈបក្សសង្គ្រោះជាតិឲ្យបានច្រើនកកដើម្បីអនាគតរបស់យើងកូនចៅយើងនិងប្រទេសជាតិរបស់យើងសំឡេងសង្គ្រោះជាតិផ្ដល់ព័ត៌មានដើម្បីការផ្លាស់ប្ដូរសូមជម្រាបលា